ថ្ងៃពុធទី17ខែមករាឆ្នាំ2024តើនៅក្នុងកំឡុងពេលនេះស្រូវអាចប្រឈមទៅនឹងបញ្ហាអ្វីខ្លះបាទបងប្អូនអំពូមីងជាកសិករទាំងអស់គ្នាអាកាសធាតុយើងឃើញថាมันជាអំណោយផលប្រមាណទេដែលយើងឃើញហើយមានទឹកសន្សើមធ្លាក់ច្រើនសំណើមបរិយាកាសខ្ពស់ហើយមានធ្លាក់ខ្យល់មានហប់ខ្យល់ផងមានធ្លាក់ខ្យល់ផងហើយបើសីតុណ្ហភាពវិញគឺចន្លោះពី21ទៅ34អង្សាសេយើងឃើញលក្ខខណ្ឌបែបនេះខ្ញុំសង្កេតឃើញថាបញ្ហានៅក្នុងដំណាំស្រូវយើងគឺមានបញ្ហាទី1គឺយើងឃើញនេះបញ្ហាជំងឺប្រឡាស់នៅក្នុងស្រែហើយយើងឃើញចាប់ផ្ដើមមានច្រើនស្ទើរតែគ្រប់ទីកន្លែងតែម្ដងប្រភេទជំងឺប្រឡាស់ណាបាទហើយទឹកសើមក្រស្ងួតហ្នឹងគឺជាបញ្ហាមួយដែលធ្វើឲ្យស្រូវយើងហ្នឹងព្យាបាលរោគក៏ពិបាកដែរតែមានរោគកើតឡើងហើយគឺពិបាកព្យាបាលដូចស្អីពេលយើងបាញ់ថ្នាំជំងឺក្រៀមទៅទឹកសើមសើមក្រស្ងួតបែបនេះគឺធ្វើឲ្យអាជំងឺហ្នឹងរីកឡើងវិញម្ដងទៀតបាទនេះជាបញ្ហាហើយពេលដែលវាសើមទៅហើយស្លឹកក្រាស់ជុំចិត្តទៅយើងឃើញថាដើមវាដែលនៅខាងក្រោមណាវាអត់ត្រូវបានពន្លឺថ្ងៃបុកទៅដល់ទេហើយមួយទៀតក៏វាសើមអត់មានស្ងួតដែរអញ្ចឹងធ្វើឲ្យអាចមានបញ្ហាអីគេអាចពុកជើងក្រោមឬងាប់ស្លឹកក្រោមបាទងាប់ស្លឹកក្រោមហើយបញ្ហាដែលយើងប្រឈមមួយទៀតនោះគឺអាចមានថ្នោតវាយលុកដែរពេលណាដែលវាសើមហើយវាពុកជើងក្រោមណាពុកមានថ្នោតវាចូលចិត្តជើងត្រូវដែលមានបញ្ហាបែបនឹងឯងយើងពុកជើងក្រោមហ្នឹងមានគឺចូលលឿនហ្មងហើយរដូវកាលនេះមកមានថ្នោតគឺមានស្ទើរតែគ្រប់ទីកន្លែងមកមានថ្នោតអញ្ចឹងបងប្អូនអំពូមីងជាកសិករទាំងអស់គ្នាប្រុងប្រយ័ត្នបញ្ហាដែលប្រឈមក្នុងពេលបច្ចុប្បន្ននេះហើយបញ្ហាដែលយើងឃើញថាកំពុងតែកើតឡើងច្រើនប្រហែលជាមួយសប្តាហ៍ហើយគឺប្រភេទដង្កូវមូស្លឹកបាទប្រភេទដង្កូវមូស្លឹកបែបនេះក៏ចាប់ផ្ដើមកើតឡើងច្រើនដែរបាទអង្គើមូស្លឹកអញ្ចឹងបញ្ហាដែលសរុបមកវិញយើងឃើញមានគឺទី1បាទជំងឺប្រឡាស់បាទទី2គឺតង្កូវមូស្លឹកដែលកើតឡើងខ្លាំងហើយក៏ពិបាកក្នុងការកម្ចាត់ដែរហើយទី3បាទគឺមកមានថ្នោតបាទអញ្ចឹង3បញ្ហាហ្នឹងដែលប្រឈមខ្លាំងជាងគេក្នុងពេលដែលស្រូវដែលក្នុងពេលដែលអាកាសធាតុផ្លាស់ប្ដូរនោះបាទចាំបងប្អូនអំពូមីងជាកសិករទាំងអស់គ្នាប្រុងប្រយ័ត្នបញ្ហា3ហ្នឹងបើមានជំងឺប្រឡាស់បើស្រូវយើងក្រោមអត់ទាន់ក្រោមពេលវាអត់ទាន់ចេញណាមានន័យថាចន្លោះពីព្រោះលហូតដល់ស្រូវយើងផើមធំក៏មានជំងឺប្រឡាស់ត្រូវបាញ់ស៊ីងផ្លាស់ព្យាបាលបាទប្រើស៊ីងផ្លាស់ព្យាបាលជាហើយយើងប្រើស៊ីងក្រាមកវិញមកអញ្ចឹងស្រូវយើងឡើងខៀវហើយក៏យើងទៅបញ្ហាជំងឺប្រឡាស់ក្នុងបានដែរបាទហើយចំពោះតកៅមូស្លឹកគឺយើងត្រូវការប្រើប្រាស់កៃតូបេបាទកៃតូបេវាជំនាញទៅលើតកៅមូស្លឹកតែ complex លាយជាមួយ spray ជំរាបផងដោយសាររដូវនេះធ្លាក់ខ្យល់ក្តៅដែរបាទការសៀតរៀងមិនសូវល្អបែបនេះគឺតកៅមូស្លឹកស្ងខ្លាំងបាទហើយការតាក់ទងនឹងមីថ្នោតត្រូវជ្រើសរើសសើបសួរគ្នាទៅតាក់ទងនឹងបញ្ហាមីថ្នោតថាយើងគួរប្រើអីល្អហើយយើងអាចទប់ស្កាត់បានបាទ